84,000 បឋមខណ្ឌដែលប្រពុតគ្រប់ចំនួនដែលបានត្រាស់ដឹងហើយសម្ដែងដែលជាផ្លូវរំលត់ទុក្ខរត់ចោលកងទុក្ខឈោងចាប់សម្បត្តិព្រះនិព្វានចឹងមិនថាសម្បត្តិមនុស្សសម្បត្តិទេវតានឹងមិនអស្ចារ្យដូចសម្បត្តិព្រះនិព្វានទេចឹងសរុបមក84,000បឋមខណ្ឌនេះខ្ញុំសរុបផ្លូវដែលព្រះអង្គបានសម្ដែងគឺទី1ឲ្យគិតចេញពីការសាងនៅអំពើជាអកុសលកម្មយើងយើងនិយាយស្ដាប់គឺអំពើបាបនេះគិតណាមិនមែនឲ្យសាងទេឲ្យសាងអំពើជាកុសលធម៌យើងនិយាយឲ្យងាយស្ដាប់ធ្វើបន់ចឹងមកហើយនឹងអប់រំសម្អាតចិត្តចឹងណាឆ្លងតាមរយៈវិបស្សនាកម្មដ្ឋានចឹងសរុបមកទិសដៅដែលធំបំផុតគឺការសម្អាតចិត្តគឺធ្វើឲ្យគំនិតទំនេរចឹងធ្វើឲ្យគំនិតនេះវាទំនេរ free of thinking ដូច្នេះខ្ញុំចង់ឲ្យបងប្អូនយល់ថាធ្វើឲ្យគំនិតទំនេរគឺវាដាច់ចេញពីការអាឡ័យការហួងហែងការស្រឡាញ់រឿងគ្រប់យ៉ាងដែលវាងប់ជ្រុបខ្លាំងណាស់នៅក្នុងខណ្ឌ5ដែលមានអន្តនិមានេះចឹងនៅក្នុងខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណរីឯអន្តនិមាវាមានទ្រពយុគកម្មសកដែលវាមានប្រកបជាប់នៅក្នុងក្លិនរូបរសសម្លេងសម្ផស្សការពលត្រូវគ្រប់បែបយ៉ាងទាំងអស់ហ្នឹងគឺវាតាក់ឲ្យវាជ្រុបនៅនឹងចឹងសត្វនឹងវាចាប់ដើមវិលកើតនៅក្នុងខណ្ឌ5ហ្នឹងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់រាប់អត់អស់ជាតិអត់ភពទេហើយនៅបើយើងអត់ដឹងផ្លូវរំលោះទុករំលត់ទុកទេមានន័យថាសត្វនឹងវាដំណើរត្រាច់នៅក្នុងខណ្ឌ5ហ្នឹងជាបន្តទៀតរដឹកទៅទៀតអត់ក៏អត់ត្រោយអញ្ចឹងយើងឃើញថាការកើតតែងតែមានការចាស់ឈឺស្លាប់វាមានទុកអញ្ចឹងបានថាទោះបីជាព្រះអង្គត្រូវក្រងសម្បត្តិដាច់ចាក់អីក៏ដោយក៏ព្រះអង្គមិនងប់ជ្រប់ដោយសារអីព្រះអង្គរត់ទៅរកការសម្រេចនៅព្រះអនុត្តរសម្មាសម្ពុទ្ធញ្ញាណដើម្បីជួយខ្លួនព្រះអង្គផងដើម្បីជួយមនុស្សជុំវិញខ្លួនរបស់ព្រះអង្គផងនិងជួយដល់សត្វលោកផងឲ្យបានយល់ធម៌ត្រូវត្រង់ធម៌ហើយឲ្យបានសម្រេចមគ្គផលនិព្វាននេះគឺភាពទំនេរដែលមិនមានការអោបងប់ជ្រប់នៅក្នុងរឿងគ្រប់យ៉ាងនៅខណ្ឌ5យើងមិនអាចយកខណ្ឌ5នេះទៅចូលនិព្វានបានទេហើយការដល់និព្វាននេះគឺដល់ទាំងរស់ទាំងមានជីវិតស្លាប់អត់ដល់ទេអញ្ចឹងព្រះអង្គបានដល់នៅបច្ចុប្បន្ន35គឺដល់នៅយុគថ្ងៃត្រាស់ដឹង